នៅក្នុងវីដេអូនេះវា complete សម្រាប់ការរៀបចំសារណាមួយណាដែលយើងមាន cover ណា cover នេះយើងអត់យើង page setup វាផ្សេង page setup វាប្រហែល1កន្លះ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 កន្លះទី2យើងត្រូវការ page setup ផ្សេង1កន្លះ1កន្លះតែខាងឆ្វេងយក2ទំព័រទី3យើងត្រូវការ page setup ម៉េច1កន្លះ1កន្លះ1កន្លះ2ដល់លិខិតអំណះអំណាងយើងត្រូវការ page setup ផ្សេង2 2 2ឆ្វេង2កន្លះផ្សេងគ្នាហើយអត់មានលេខទំព័រទេចូលបដល់មូលន័យយើងមាន header មួយហើយ page setup វាដូចខាងលើ2 2 2 2កន្លះហើយចាប់ផ្ដើមមានលេខទំព័រលេខរ៉ម៉ាំង1ទៅរហូតដល់បន្តបន្តដល់ចាប់ផ្ដើមចូលចម្ពោះ1យើងមាន header ដដែលរក្សា header នៅដដែលប៉ុន្តែយ៉ាងម៉េចលេខទំព័រចាប់ផ្ដើមពីលេខ1ខ្មែររហូតដល់ដល់ចប់ចម្ពោះ5យើងចាប់ផ្ដើមចូលដល់អីគេឯកសារយើង header យើងនៅរក្សាដដែលប៉ុន្តែផ្នែកលេខទំព័រគឺមានអក្សរក1ក2មកបន្តបន្ទាប់រហូតដល់ចប់សារណាអញ្ចឹងមួយ file នេះវា complete សម្រាប់យើងរៀបចំមួយសារណាតាមមួយ file ទេទោះបីជា page setup ផ្សេងគ្នាមិនក៏ដោយក៏យើងអាចធ្វើឲ្យវាផ្សេងផ្សេងគ្នាទម្រង់ផ្សេងផ្សេងគ្នាបានទាំងអស់។